Ok, hello សួស្តីអ្នកទាំងអស់គ្នាអូខេឥឡូវយើងវិលមកជួបគ្នាស្ថានជាថ្មីនៅវីដេអូថ្មីអូខេដែលនៅក្នុងវីដេអូនេះដែរខ្ញុំនឹងលើកយកនៅ website អូខេ crypto មួយដែលមកបង្ហាញទៅដល់អ្នកទាំងអស់គ្នាអូខេហើយសម្រាប់ website នេះដែរគឺវាមានរយៈពេលwebsite នេះដំណើរការគឺរយៈពេល4ថ្ងៃហើយណាអូខេអញ្ចឹងរាប់បញ្ចូលទៅថ្ងៃដែលខ្ញុំលេងជាមួយវារហូតដល់ឥឡូវណាគឺវាមានរយៈពេល4ថ្ងៃអូខេហើយសម្រាប់ website ដែរគឺវា free 100%ឲ្យយើងក្នុងការ invest ជាមួយវាហ្នឹងគឺ24ម៉ោងណាអូខេហើយចំនួនអ្នកដែលចូលទៅលេងជាមួយនឹង website ហ្នឹងគឺវាមានចំនួនប៉ុណ្ណេះណាគឺ190,000ណា194,684នាក់អូខេហើយសម្រាប់អ្នកដែលធ្វើការ deposit ជាមួយវាហ្នឹងគឺមានចំនួន65.8760 BTC ណាហើយចំនួនដែលគេ pay មកវិញគឺ32.9371 BTC អូខេហើយក៏វាមាន FAQ ណាអ្នកទាំងនេះអាចចូលមកមើល FAQ បានដែលវាបង្ហាញជាមួយនឹងការអូខេ withdraw ការ deposit ហើយការ invest ជាមួយវាណាវាបង្ហាញនៅកន្លែង FAQ ទាំងអស់អូខេកន្លែងplay auto payout នេះគឺវានឹងធ្វើការ payout ឲ្យយើងគឺ auto តែម្ដងដល់ពេលដល់វាដល់ម៉ោងកំណត់របស់វាវិញហ្នឹងគឺវានឹងផ្ញើលុយដែលយើងធ្វើការ deposit ជាមួយវាឬក៏ធ្វើការ reprint ជាមួយវាហ្នឹងឬក៏ធ្វើការ invest ជាមួយវាហ្នឹងវានឹងធ្វើការ pay back ឲ្យយើងវិញណាអូខេហើយសម្រាប់ធ្វើការ referral វិញគឺយើងទទួលបាន 25% ពី commission ជាមួយនឹងធ្វើការ copy link ឲ្យមិត្តភ័ក្តិរបស់យើងឲ្យចុះឈ្មោះតាម link របស់យើងហ្នឹងអូខេហើយសម្រាប់website ដែរគឺវាងាយទេគឺអ្នកទាំងគ្នាគ្រាន់តែទៅ copy នៅ wallet payeer ឬក៏ wallet BTC អូខេ LTC ឬក៏ Ethereum ឬក៏ Dogecoin អីចឹងមកអូខេឬក៏ payeer proof money មកយកមកផានក្នុង block កន្លែងនេះអូខេបន្ទាប់ពីអ្នកទាំងគ្នា copy ហើយយកមកផាសមកកន្លែងនេះមកហើយចុចពាក្យថា start បន្ទាប់មកវានឹង login ចូលទៅខាងក្នុង website នឹងមួយនឹងតែម្ដងណាអូខេហើយខ្ញុំបានធ្វើការផាសហើយ login ហើយអូខេឥឡូវវាចូលមកក្នុង website ហ្នឹងហើយអូខេអញ្ចឹងអ្នកទាំងគ្នា scroll ចូលមកក្រោមមកអញ្ចឹងអ្នកទាំងគ្នានឹងឃើញហើយនេះជាមួយនឹងការ make deposit my deposit my payout my parent my referral ណាអូខេអញ្ចឹងអ្នកទាំងគ្នាចុចមកកន្លែងពាក្យថា make deposit មកអញ្ចឹងអ្នកទាំងគ្នានឹងឃើញនៅកន្លែងដែលវាឲ្យយើងធ្វើការ deposit ជាមួយវាអូខេហើយក្នុងការ make deposit នេះដែរគឺវាទាមទារឲ្យយើងនេះមានmaximum ក្នុងការ deposit ជាមួយវាហ្នឹងគឺ$1សម្រាប់ធ្វើការ deposit ជាមួយវាអូខេអញ្ចឹងសម្រាប់អ្នកដែលចង់ធ្វើការ deposit ជាមួយវាអូខេវាយ amount $1កន្លែងនេះមកអូខេហើយយើងចុចពាក្យថា submit ហើយនឹងវានឹងឲ្យយើង confirm ជាមួយនឹងwallet payeer អូខេដើម្បី confirm ហើយដើម្បីធ្វើការ pay លុយមកកាន់ website ហ្នឹងអូខេហើយកន្លែងនេះគឺខ្ញុំបានធ្វើការ deposit ជាមួយវាដែរអញ្ចឹងយើងចុចមកកន្លែងពាក្យថាអូខេ my deposit មកអូខេបន្ទាប់មកអ្នកទាំងអស់គ្នានឹងឃើញនៅកន្លែងទឹកលុយដែលខ្ញុំបានធ្វើការ deposit ជាមួយវាអូខេអញ្ចឹងពីថ្ងៃទី27 ខែ 6 នៅម៉ោង13:39 នាទីហ្នឹងគឺខ្ញុំបានធ្វើការ deposit ជាមួយ$2អូខេហើយក៏វា finish ខ្ញុំដែរអូខេគឺមានចំនួន$4ដែលវាធ្វើការ pay ដល់ខ្ញុំវិញណាអូខេអញ្ចឹងអ្នកទាំងនេះចុចមកកន្លែងពាក្យថា my payout នេះមកអូខេបន្ទាប់ពីអ្នកទាំងនេះចុចចូលទៅកាន់កន្លែង my payout វានឹងបញ្ជាក់អ្នកទាំងអស់គ្នាហើយនេះគឺ
វាបាន pay out វិញខ្ញុំវិញគឺថ្ងៃទី28ខែ6ហ្នឹងអូខេចឹងយើង make deposit អូខេយើងចូលទៅកន្លែង make deposit មកនេះចឹងខ្ញុំធ្វើការ deposit ជាមួយវាហ្នឹងថ្ងៃ27ខែ6ហើយវា pay ដល់ខ្ញុំវិញគឺថ្ងៃទី28ខែ6ចឹងគឺមួយថ្ងៃបានន័យថា24ម៉ោងអូខេចឹងវា pay ដល់យើងវិញចឹងខ្ញុំដាក់$2ខ្ញុំទទួលបាន$4មកវិញអូខេចឹងនេះគឺនេះវា pay ដល់ខ្ញុំហើយណាអូខេហើយកន្លែង link referral នេះអូខេចុចចូលកន្លែងនេះមកអ្នកទាំងអស់គ្នានឹងឃើញ link សម្រាប់ referral របស់យើងអូខេនេះចឹងនេះគឺជា link referral អូខេខ្ញុំនឹងដាក់ link នេះនៅក្រោម description ឲ្យអ្នកទាំងអស់គ្នាចូលមកកាន់ website បានមានភាពងាយស្រួលអូខេហើយសម្រាប់ website ដែរក៏វាអត់មានអីច្រើនដែរគឺវាមានតែប៉ុណ្្នឹងឯងហើយសម្រាប់ website នេះគឺវាមានរយៈពេល4ថ្ងៃហើយណាគឺវាធ្វើការ running គឺ4ថ្ងៃហើយនេះឃើញអត់អូខេអញ្ចឹងយើងចូលទៅមើលនៅក្នុង balance payeer អូខេដែលខ្ញុំបានធ្វើការ page ឲ្យខ្ញុំហ្នឹងអូខេ website នឹង page ឲ្យខ្ញុំហ្នឹងអូខេចឹងអ្នកទាំងនេះចូលមកកន្លែងbalance payeer មកគឺនឹងឃើញតម្រងបែបនេះហើយ balance payeer ហ្នឹងវាបាន update ជាមួយនឹងមុខងារច្រើនទៀតណាគឺមាន BTC BCA ឬក៏ Ethereum ហើយវាមានច្រើនយ៉ាងទៀតអូខេអញ្ចឹងអ្នកទាំងនេះចុចមកកន្លែងនេះរូបនាឡិកាហៅថា history ហ្នឹងអូខេបន្ទាប់ពីអ្នកទាំងនេះចុចមកកន្លែង history អ្នកទាំងនេះនឹងឃើញចំនួនដែលធ្វើការ pay ដល់យើងណាវាមានច្រើនប៉ុន្តែនេះចំនួនដែលវា pay ដល់ខ្ញុំហ្នឹងគឺ$3.96ដែលខ្ញុំបានធ្វើការ page ចេញពី website ដែលខ្ញុំបានបង្ហាញនៅខាងដើមវីដេអូហ្នឹងអូខេអញ្ចឹងយើងចុចនៅកន្លែងនេះអូខេចុចមកយើងនឹងឃើញនៅចំនួនអូខេទឹកប្រាក់ដែលបានធ្វើការ transfer ពីអូខេ website មួយហ្នឹងនេះឃើញអត់គឺ crypto ណាគឺ CrptoEmiatre នេះអូខេដែលខ្ញុំបានធ្វើការ page ចេញពី website ហ្នឹងគឺ$3.94 សេនហើយវាកាត់សេវារបស់យើងគឺ 0.04 សេនណាអូខេគឺខ្ញុំបានធ្វើការ page នៅថ្ងៃទី28ណាអូខេថ្ងៃទី28ថ្ងៃមិញហ្នឹងអូខេហើយក៏ខ្ញុំបានធ្វើការធ្វើវីដេអូបង្ហាញទៅកាន់អ្នកទាំងអស់គ្នាណាអូខេនឹងអញ្ចឹងយើងចូលទៅមើល website របស់យើងវិញអូខេអញ្ចឹងសម្រាប់អ្នកដែលអត់ទាន់បានធ្វើការ subscribe នៅ channel របស់ខ្ញុំអូខេអាចចុច subscribe មួយមកដើម្បីទទួលបាននៅអូខេវីដេអូថ្មីៗដែលទាក់ទងជាមួយនឹងការរកលុយ online free ឬក៏អូខេការរកលុយជាមួយនឹង app មួយចំនួនទៀតណាអូខេអញ្ចឹងសម្រាប់វីដេអូមួយនេះដែរក៏ខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងដែរអូខេហើយសម្រាប់អ្នកដែលមានចម្ងល់ឬក៏មានបញ្ហាអាចចូលទៅក្នុងខាងក្រោម description ខ្ញុំនឹងឃើញ group Telegram អូខេអ្នកទាំងគ្នាអាចចូលទៅកាន់ group ទៅអូខេដើម្បីទទួលបានព័ត៌មានថ្មីៗដែលទាក់ទងជាមួយនឹង website ថ្មីៗទៀតណាអូខេនឹងអញ្ចឹងសម្រាប់វីដេអូនេះដែរក៏ខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងដែរអូខេអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយទៀតអូខេបាយបាយ